បាទសួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំបាទទៅមានរថយន្តថ្មីមួយគ្រឿងទៀតហើយជាប្រភេទ Toyota Highlander បងប្អូនបាទឆ្នាំ03ពង1 paragraph 4បើកដបបងប្អូនបាទឡើងចេញមើលតាមជុំទៅបាទពណ៌ទឹកមាសបងប្អូនបាទនេះជួនអស់ខ្លះនេះទឹកឆ្នាំ 90% បងប្អូនបាទនេះជួនអស់សម្រាប់ជុំគ្រឿងនេះមិនបុកមិនប៉ះមិនកាត់តស្ងោរប្រព័ន្ធទេបងប្អូនបាទធានាទាំងសិនធានាទាំងអបលេខបាទឡើងនេះរៀបចំឲ្យហើយបងប្អូនគ្រឿងក្រមែនហើយឈ្នន់ហើយបាទកង់ថ្មីប្រាំងកប់ហើយបងប្អូនបាទសម្រាប់យន្តគ្រឿងនេះពុកម៉ែបងប្អូនចេញមកមើលអត់ទោសទេដល់នេះគឺថ្មីមែនតើតែលេខយើងជន់វិញហើយហ្នឹងពុកម៉ែបងប្អូនបាទទៅនេះជូនហើយតែលេខយើងទៅមើលខាងក្នុងដាក់គ្នាពុកម៉ែបងប្អូនបាទបាទកង់ថ្មីមែនតើបាទកង់ថ្មីហើយហើយខាងក្នុងយើងលេខហើយហើយមានទាំងកាមេរ៉ា VIP បាទយើងលេខហើយហើយពុកម៉ែបងប្អូនបាទជំរុញយន្តគ្រឿងដែរក៏មានសេវាកម្មបងរំលោះ25ខែក្រុងដែរពុកម៉ែបងប្អូនបាទក៏មានធ្វើការចូលរួមមុនចាប់ពី 15% ទៅ 20% យើងធ្វើការសិក្សាបងរបស់បានពុកម៉ែបងប្អូនបាទបងឯកសារបងងាយងាយសូមអតញ្ញាតបានសិក្សាគ្រូសានិងលិខិតចាប់ខែបងប្អូនបាទបើសិនជាអ្នករស់ស៊ីយើងមួយចំណុចចាស់ស្ដែងបាទឥឡូវយើងទៅមើលម្ដងសិនរបស់គ្នាបងប្អូនបាទធានាជួយឲ្យឡានថ្មីមែនតើបាទចំពោះម្ដងសិនបងប្អូនមើលបាទបាទគឺសិនរបស់សនំសិនតែតែម្ដងបងប្អូនបាទចំពោះរយនេះបងប្អូនជួយមើលអត់ទាស់ចិត្តបងប្អូនបាទធានាជួយឲ្យមកក្រោយអត់បកអត់ប៉ះមិនកាត់តស្ងោបដោពណ៌បាទបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ពុកម៉ែបងប្អូនអាចឆាសួរព័ត៌មានតាមបានឬក៏អាចឆាតយកផ្សាយបងប្អូនឬក៏អាចតាក់ទងតាមលេខទូរស័ព្ទបងប្អូនដាក់ខាងលើបាទអរគុណច្រើនជំរាបលា